ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb bring up តើ bring up មានអត្ថន័យនឹងការប្រើប្រាស់របៀបម៉េច bring up យើងអាច to bring up something មានន័យថា to start discussing about something មានន័យថាយើងចាប់ផ្ដើមលើកអ្វីមួយមកនិយាយឬក៏មកពិភាក្សាគ្នាអូខេហើយបើយើងសំដៅទៅលើមនុស្ស to bring someone up Okay, so to bring someone up គេឲ្យនិយមន័យថា to raise a child មានន័យថាយើងចិញ្ចឹមបីបាច់រក្សាកូនក្មេងឬក៏ទារកដល់ធំដឹងក្តីអូខេហើយ clear កិរិយាសព្ទមួយនេះនៅពេលដែលយើងប្រើជាមួយមនុស្សជាមួយ someone យើងតែងតែប្រើវានៅ passive voice អូខេតើយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា He brings up his marriage problems in every conversation, and she doesn't know what to say. He មានន័យថាគាត់ brings up នៅក្នុងប្រយោគនេះសំដៅទៅលើការលើកយករឿងរ៉ាវអ្វីមួយមកនិយាយដូចថាមកពិភាក្សាគ្នា His marriage problems. Okay, problems មានន័យថាបញ្ហា His marriage problemsបញ្ហាក្រុមគ្រួសាររបស់គាត់ជាពិសេសបញ្ហាប្តីប្រពន្ធរបស់គាត់ In every conversation មានន័យថារាល់ការសន្ទនា And she doesn't know what to say ហើយនាងមិនដឹងថានាងនឹងគួរតែនិយាយអី He brings up his marriage problems in every conversation and she doesn't know what to say មានន័យថាឲ្យតែពេលនិយាយគ្នាម្ដងណាគាត់តែងតែលើកយកបញ្ហាក្រុមគ្រួសារស្វាមីភរិយារបស់គាត់នឹងមកនិយាយហើយនាងនឹងមិនដឹងថានាងនឹងគួរតែនិយាយអំពីអីដូចថានាងមិនដឹងថានាងនឹងគួរតែឆ្លើយតបរបៀបម៉េចនៅពេលដែលគាត់លើកបញ្ហាក្រុមគ្រួសាររបស់គាត់នឹងមកនិយាយ He brings up his marriage problems in every conversation and she doesn't know what to say I was brought up by my grandparents. I មានន័យថាខ្ញុំ was brought up គឺជា passive voice ហើយវាមានន័យថាត្រូវបានចិញ្ចឹមបីបាច់ដល់ធំដឹងក្តី by my grandparents ដោយលោកតាលោកយាយរបស់ខ្ញុំ I was brought up by my grandparentsមានន័យថាខ្ញុំត្រូវបានចិញ្ចឹមបីបាច់ដល់ធំដឹងក្តីដោយលោកតាលោកយាយរបស់ខ្ញុំ I was brought up by my grandparents. Where were you brought up? I was brought up in Siem Reap province, but I moved to Phnom Penh when I was 17. Where were you brought up? មានន័យថាតើអ្នកធំដឹងក្តីនៅទីកន្លែងណា I was brought up in Siem Reap province មានន័យថាខ្ញុំត្រូវបានធំដឹងក្តីនៅខេត្តសៀមរាប But I moved to Phnom Penh មានន័យថាប៉ុន្តែខ្ញុំទៅរស់នៅឯទីក្រុងភ្នំពេញដូចថាខ្ញុំចាក់ចេញពីខេត្តសៀមរាបទៅទីក្រុងភ្នំពេញ When I was 17 នៅពេលដែលខ្ញុំនឹងមានអាយុ17ឆ្នាំ Where were you brought up? I was brought up in Siem Reap province, but I moved to Phnom Penh when I was 17. មានន័យថាតើអ្នកធំដឹងក្តីនៅឯណាខ្ញុំធំដឹងក្តីនៅខេត្តសៀមរាបប៉ុន្តែខ្ញុំទៅរស់នៅទីក្រុងភ្នំពេញពេលដែលខ្ញុំអាយុ17ឆ្នាំ Where were you brought up? I was brought up in Siem Reap province, but I moved to Phnom Penh when I was 17. She was brought up in Cambodia by her grandparents. She was brought up មានន័យថានាងត្រូវបានគេចិញ្ចឹមបីបាច់ដល់ធំដឹងក្តី in Cambodia នៅឯប្រទេសកម្ពុជា
by her grandparents ដោយលោកតាលោកយាយរបស់នាង She was brought up in Cambodia by her grandparents មានន័យថានាងត្រូវបានចិញ្ចឹមបីបាច់ថែរក្សាដោយលោកតាលោកយាយរបស់នាងនៅឯប្រទេសកម្ពុជា She was brought up in Cambodia by her grandparents. I hate to bring this up, but you still owe me $50. I hate to bring this up មានន័យថាខ្ញុំមិនចង់លើកវាមកនិយាយទេដូចថាយើងចង់លើកយកអ្វីមួយដែលពិបាកមកនិយាយគ្នាប៉ុន្តែវាមានលក្ខណៈលំបាកដូច្នេះហើយយើងប្រើឃ្លាមួយនេះដើម្បីបង្ហាញអំពីភាពគួរសម But you still owe me $50 មានន័យថាប៉ុន្តែអ្នកឯងនៅតែជំពាក់ខ្ញុំ$50 I hate to bring this up but you still owe me $50 មានន័យថាខ្ញុំមិនចង់លើកវាមកនិយាយទេប៉ុន្តែអ្នកឯងនៅតែជំពាក់ខ្ញុំ$50 I hate to bring this up but you still owe me $50. It's a big responsibility to bring a child up. It's a big responsibility មានន័យថាវាគឺជាការទទួលខុសត្រូវដ៏ធំដុំមួយ to bring a child up មានន័យថាក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនក្មេងដ៏ធំដឹងក្តី It's a big responsibility to bring a child up មានន័យថាវាគឺជាការទទួលខុសត្រូវដ៏ធំដុំក្នុងការចិញ្ចឹមបីបាច់កូនក្មេងដ៏ធំដឹងក្តី It's a big responsibility to bring a child up. Every time I bring up the idea of having another kid, she gets quiet and won't talk. Every time មានន័យថារាល់ពេល I មានន័យថាខ្ញុំ bring up មានន័យថាលើកអ្វីមួយមកនិយាយដូចថាមកពិភាក្សាគ្នា The idea of having another kid មានន័យថាក្នុងការយកកូនមួយទៀត She gets quiet and won't talk មានន័យថានាងស្ងាត់មាត់ហើយមិននិយាយស្ដីអ្វី Every time I bring up the idea of having another kid, she gets quiet and won't talk. មានន័យថារាល់ពេលដែលខ្ញុំចាប់ផ្ដើមពិភាក្សាអំពីការយកកូនមួយទៀតនាងស្ងាត់មាត់មិននិយាយស្ដី Every time I bring up the idea of having another kid, she gets quiet and won't talk. Don't bring up the boyfriend when you are talking to her. They just broke up. Don't bring up មានន័យថាកុំលើកវាមកនិយាយ The boyfriend មានន័យថាអំពីសង្សារប្រុសរបស់នាង When you are talking to her មានន័យថាពេលដែលអ្នកឯងនឹងនិយាយជាមួយនាងកុំលើកយកសង្សារប្រុសរបស់នាងនឹងមកនិយាយ They just broke up ពួកគាត់ទើបតែបែកបាក់គ្នា Don't bring up the boyfriend when you are talking to her. They just broke up. មានន័យថានៅពេលដែលអ្នកឯងនឹងនិយាយជាមួយនាងកុំលើកសួរអំពីសង្សារប្រុសនាងពួកគាត់ទើបតែបែកបាក់គ្នា Don't bring up the boyfriend when you are talking to her. They just broke up. So ឧទាហរណ៍របស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear កិរិយាសព្ទ bring up Okay so clear កិរិយាសព្ទ bring up យើងអាច bring up something ឬក៏ bring something up មានន័យថាយើងចាប់ផ្ដើមលើកអ្វីមួយមកនិយាយឬក៏មកពិភាក្សាគ្នាឬក៏មកពិគ្រោះគ្នា Okay ហើយនៅពេលដែលយើងប្រើជាមួយមនុស្សភាគច្រើនគេប្រើ passive voice Okay bring someone up យើងខ្លាចទៅជា
was brought up by someone ឬក៏ were brought up by someone មេរៀនរបស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជំរាបលា Bye